សិល្បករសិល្បករនីអបអរក្រោយលោកជំទាវអុកញ៉ាម៉ៅចំណានជាប់ជាប្រធានសមាគមសិល្បៈអាណត្តិថ្មីទទួលបាន567សំឡេងចាបន្ទាប់ពីគ្រប់គ្រងដោយតារាសម្ដែងចន់ច័ន្ទលក្ខណារយៈពេល6ឆ្នាំពេលនេះប្រធានសមាគមសិល្បៈខ្មែរថ្មីត្រូវបានរកឃើញហើយគឺលោកជំទាវអុកញ៉ាម៉ៅចំណានដែលជាអតីតសិល្បករនីម្នាក់ពិធីបោះឆ្នោតជ្រើសរើសប្រធានសមាគមសិល្បៈខ្មែរអាណត្តិថ្មីបានប្រព្រឹត្តទៅយ៉ាងរលូននៅក្នុងថ្ងៃទី2ឧសភានេះដោយមានការឈរឈ្មោះពីសំណាក់បេក្ខភាព3រូបដែលមានលោកជំទាវអុកញ៉ាម៉ៅចំណានលោកគួចខេវិននិងលោកផាក់ដារ៉ារ័ត្នជាលទ្ធផលពេលនេះភរិយារបស់អ្នកអុកញ៉ាកិត្តមេងបានជាប់ជាប្រធានសមាគមសិល្បៈនៅក្នុងអាណត្តិថ្មីនេះដែលធ្វើឲ្យសិល្បករសិល្បករនីចូលរួមនៅក្នុងការបោះឆ្នោតមានការអបអរនិងពេញចិត្តចំពោះលទ្ធផលនេះជាខ្លាំងក្នុងនោះគេបានឃើញអាយុដំវៃសំអាងដែលជាម្ចាស់ផលិតករមួយរូបបានចូលរួមអបអរចំពោះតំណែងថ្មីរបស់លោកជំទាវអុកញ៉ាម៉ៅចំណានដោយបានលើកឡើងថាខ្ញុំនិងសិល្បករសិល្បករនីទាំងអស់សូមចូលរួមអបអរសាទរលោកជំទាវអ្នកអុកញ៉ាម៉ៅចំណានដែលបានជាប់ឆ្នោតជាប្រធានសមាគមសិល្បករខ្មែរអាណត្តិទី6 2024-2029គូបញ្ជាក់ថាលោកជំទាវអុកញ៉ាម៉ៅចំណានបានយកឈ្នះសម្លេងច្រើនខ្លាំងលើបេក្ខភាព2រូបទៀតគឺលោកគួចខេវិននិងលោកផាក់ដារ៉ារ័ត្នដល់ទៅ567សម្លេងក្នុងចំណោម600សម្លេងក្រោយជាប់ខ្លាយជាប្រធានសមាគមសិល្បៈលោកជំទាវអុកញ៉ាម៉ៅចំណានបង្ហាញការអរគុណដល់អ្នកគាំទ្រទាំងអស់និងសន្យាដឹកនាំសិល្បៈខ្មែរកាន់តែមានភាពប្រិចចម្រើនលើឆាកអន្តរជាតិចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎សូមអរគុណសូមជម្រាបលា